ក្រោមការចង្អុលបង្ហាញពីសម្ដេចកតេប្រឹកបណ្ឌិតបុរនីហ៊ុនសែនកាកបាទក្រហមកម្ពុជាបានប្រគល់ថវិកាចំនួន1លានដុល្លារអាមេរិកដល់មូលនិធិគុណធបុប្ផាកម្ពុជាដើម្បីចូលរួមចំណែកជួយទ្រទ្រង់សកម្មភាពនៃមន្ទីរពេទ្យគុណធបុប្ផាឲ្យមាននិរន្តរភាពពិធីប្រគល់និងទទួលថវិកានេះធ្វើឡើងនៅទីស្នាក់ការកណ្ដាលកាកបាទក្រហមកម្ពុជានារសៀលថ្ងៃទី25ខែឧសភាឆ្នាំ2020រវាងលោកជំទាវអានីសុកអានអនុប្រធានកាកបាទក្រហមកម្ពុជានិងឯកឧត្តមអគ្គបណ្ឌិតសភាចារ្យអូនពាន់មីរ៉ាត់អបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានក្រុមប្រឹក្សាបរិធនបាលនៃមូលនិធិគុណធបុប្ផាកម្ពុជាលោកជំទាវអានីសុកអានបានជម្រាបជូនប្រតិភូអំពីប្រវត្តិក៏ដូចជាសកម្មភាពរបស់កាកបាទក្រហមកម្ពុជាដែលជាសមាគមជាតិមួយក្រោមការដឹកនាំរបស់សម្ដេចកតេប្រមុនជាពិសេសមានសម្ដេចម៉ែជាព្រះប្រធានកិត្តិយសបានធ្វើសកម្មភាពដោយជោគជ័យហើយបាននឹងកំពុងបន្តសកម្មភាពរបស់ខ្លួនយ៉ាងសកម្មហើយទទួលបាននៅទំនុកចិត្តដ៏ល្អពីសប្បុរសជនជាតិនិងអន្តរជាតិជាពិសេសគឺការអនុវត្តយ៉ាងខ្ជាប់ខ្ជួននៅការងារភារកិច្ចស្នូលរបស់ខ្លួនលោកជំទាវអនុប្រធានកាកបាទក្រហមកម្ពុជាបានបន្តទៀតថាការប្រគល់ជូនថវិកាដល់មូលនិធិគុណធបុប្ផាកម្ពុជានៅពេលនេះគឺជាវប្បធម៌ចែករំលែករបស់កាកបាទក្រហមកម្ពុជាហើយមូលនិធិដែលប្រគល់ជូននេះគឺជាថវិកាមួយផ្នែកដែលកាកបាទក្រហមកម្ពុជាទទួលបានពីសប្បុរសជនបរិច្ចាគជូនកាកបាទក្រហមកម្ពុជាបើទោះបីឆ្នាំនេះយើងមិនបានប្រពៃទិវាពិភពលោកកាកបាទក្រហមអតិចិនក្រហម8ឧសភាដោយសារការរាតត្បាតនៃជំងឺ COVID-19 ក៏ដោយជាងនេះទៅទៀតលោកជំទាវក៏បានរំលឹកអំពីប្រវត្តិស្នាដៃរបស់អតីតស្ថាបនិកនិងថ្នាក់ដឹកនាំគ្រូពេទ្យនៃមន្ទីរពេទ្យគុណធបុប្ផាទាំងអស់ដែលបានលះបង់ពេលវេលាក្នុងការចូលរួមជួយដល់កុមារកម្ពុជារាប់លានអ្នកនាពេលកន្លងមកលោកជំទាវក៏បានបន្តជម្រាបជូនអំពីសកម្មភាពកាកបាទក្រហមកម្ពុជាក្នុងគ្រាដែលប្រទេសជួបវិបត្តិនៃជំងឺ COVID-19 នេះគឺរាល់សម្ភារៈនិងអំណោយចាំបាច់មួយចំនួនដែលទទួលបានពីសប្បុរសជនកាកបាទក្រហមកម្ពុជាតែងតែបន្តផ្តល់ជូនដល់មន្ទីរពេទ្យនានានិងសាខាកាកបាទក្រហមកម្ពុជាទាំង25រាជធានីខេត្តដើម្បីប្រើប្រាស់ក្នុងការប្រយុទ្ធប្រឆាំងជំងឺ COVID-19 នៅតាមមូលដ្ឋាននានាដែលឡែកក្នុងពេលថ្មីៗនេះក្រុមការងារកាកបាទក្រហមកម្ពុជាបាននឹងកំពុងធ្វើសកម្មភាពជួយដល់ប្រជាពលរដ្ឋរាប់ពាន់គ្រួសារដែលទទួលរងគ្រោះដោយខ្យល់កន្ត្រាក់ផងដែរឯកឧត្តមអគ្គមេដឹកនាំសភាចារ្យអូនពាន់មីរ៉ាត់បានសម្ដែងនៅក្តីគោរពដឹងគុណជូនចំពោះកាកបាទក្រហមកម្ពុជាដែលក្នុងនាមឯកឧត្តមជាប្រធានក្រុមប្រឹក្សាបរិធនបាលនៃមូលនិធិគុណធបុប្ផាកម្ពុជានេះគឺជាលើកទី3ហើយដែលបានដឹកនាំប្រតិភូមកទទួលថវិកាពីកាកបាទក្រហមកម្ពុជាឯកឧត្តមបានគូសបញ្ជាក់ថានេះគឺជាវប្បធម៌ចែករំលែកមួយដ៏វិសេសវិសាលជាពិសេសតាមរយៈការទទួលនៅមូលនិធិកាកបាទក្រហមកម្ពុជានៅពេលនេះឯកឧត្តមនឹងបន្តយកទៅប្រគល់ជូនដល់មន្ទីរពេទ្យគុណធបុប្ផាដោយផ្ទាល់សម្រាប់ការចូលរួមចំណែកជួយដល់កុមារកម្ពុជាអាចដំក៏បានជម្រាបជូនផងដែរថាកាលពីឆ្នាំ2019កន្លងទៅមូលនិធិគុណធបុប្ផាកម្ពុជាទទួលបានមូលនិធិពីសប្បុរសជនចំនួន5លានដុល្លារអាមេរិកតែក្នុងឆ្នាំ2020នេះមានការថយចុះដោយសារតែការរាតត្បាតនៃជំងឺ COVID-19តែទោះជាយ៉ាងណាក្តីអាចដំសូមថ្លែងអំណរគុណនិងកោតសរសើរចំពោះកាកបាទក្រហមកម្ពុជាដែលនៅតែផ្ដល់ថវិកា1លានដុល្លារដូចឆ្នាំកន្លងមកដល់មូលនិធិគុណធបុប្ផាកម្ពុជាដដែលសូមបញ្ជាក់ដែរថានេះគឺជាលើកទី3ហើយដែលកាកបាទក្រហមកម្ពុជាបានផ្ដល់មូលនិធិក្នុងទំហំទឹកប្រាក់1លានដុល្លារអាមេរិកដល់មូលនិធិគុណធបុប្ផាកម្ពុជានិងជាលើកទី9ហើយចាប់ពីឆ្នាំ2012មកដែលមន្ទីរពេទ្យកុមារគុណធបុប្ផាបានទទួលថវិកាសប្បុរសធម៌ក្នុងទំហំទឹកប្រាក់1លានដុល្លារអាមេរិកក្នុងមួយឆ្នាំពីកាកបាទក្រហមកម្ពុជា